បាទសួស្តីប្រិយមិត្តទាំងអស់គ្នាបាទវិលមកជួបគ្នាជាបន្តទៀតបាទជាមួយនឹងវីដេអូកំសាន្តក៏ដូចជាបាទព័ត៌មានផ្សេងៗបាទពី Channel Total HD បាទក៏ដូចជាពី Page Media New ផងដែរបាទថ្ងៃនេះខ្ញុំបាទសូមជម្រាបតកតងនឹងរឿងរ៉ាវបាទប្រវត្តិខ្លងទ្វារដែលនៅខាងមុខប៉ែតពពីបាទគឺថាបងប្អូនខ្លះគាត់ដឹងប្រវត្តិហើយបាទគឺបងប្អូនខ្លះគាត់ប្រហែលជាមិនទាន់ដឹងច្បាស់ឡើយទេបាទអញ្ចឹងយើងទៅតាមដានរឿងរ៉ាវសង្ខេបជាមួយនឹងខ្ញុំបាទផងដែរបាទខ្លងទ្វារដំណាក់លួងត្រូវបានប្រជាពលរដ្ឋក្នុងខេត្តបាត់ដំបងនិងមហាជនបាទដឹងថាមានបារមីគ្រប់គ្រងយ៉ាងស័ក្តិសិទ្ធិបាទដែលមិនអាចប៉ះពាល់បានទេដែលមានទីតាំងជាប់នៅចិញ្ចើមផ្លូវអតីតលេខ10ដែលស្ថិតនៅក្នុងភូមិដំណាក់លួងអតីតភូមិដង្កោទៀបសង្កាត់ទួលតាឯកក្រុងបាត់ដំបងប្រជាពលរដ្ឋគ្រប់ចំនួនមានជំនឿយ៉ាងមុតមមថាជាខ្លងទ្វារមានបារមីខ្លាំងពូកែស័ក្តិសិទ្ធិគ្មានពីរនៅក្នុងខេត្តបាត់ដំបងរហូតដល់អាជ្ញាធរនិងមន្ត្រីជំនាញមិនហ៊ានប៉ះពាល់ឡើយបាទស្ថិតនៅក្នុងគម្រោងដែលត្រូវអភិវឌ្ឍក៏ដោយប្រជាពលរដ្ឋដែលរស់នៅក្បែរខ្លងទ្វារស្ថិតនៅចំណុចខាងលើនេះបានលើកឡើងប្រហាក់ប្រហែលគ្នាថាការបែកធ្លាយរឿងខ្លងទ្វារខាងលើនេះខណៈដែលជាងកាលពី10ឆ្នាំមុនអាជ្ញាធរខេត្តនិងមន្ត្រីជំនាញបានធ្វើការអភិវឌ្ឍលើគម្រោងពង្រីកឲ្យទៅជាផ្លូវភ្លោះហើយខ្លងទ្វារមួយនេះស្ថិតនៅក្នុងគម្រោងទើបតម្រូវឲ្យធ្វើការជួសឆាយតែត្រូវបានរាំងស្ទះដោយខ្លងទ្វារនេះបានបង្ហាញមហិទ្ធិឫទ្ធិដ៏អស្ចារ្យទើបអាជ្ញាធរខេត្តបាត់ដំបងបញ្ឈប់ការសាងសង់ឬក៏ប៉ះពាល់មកដល់សពថ្ងៃគ្រប់គ្រងដោយលោកអភិបាលខេត្តច័ន្ទសុផលហើយបានឲ្យក្រុមហ៊ុនឯកជនមួយដែលទទួលសាងសង់ផ្លូវឲ្យគ្រឿងចក្រមកជួសឆាយកំទេចរបងនិងខ្លងទ្វារដើម្បីពង្រីកផ្លូវខណៈដែលរបងត្រូវបានឈូសឆាយរួចរាល់នៅតែខ្លងទ្វារតែប៉ុណ្ណោះរងចាំឈូសឆាយកំទេចតាមក្រោយតែគ្រាន់តែបានប៉ះពាល់ខូចខាតតែបន្តិចបន្តួចគ្រឿងចាក់ក៏ត្រូវបានខូចអស់លែងដំណើរការហើយបន្ថែមគ្រឿងចាក់រហូតទៅដល់2គ្រឿងថែមទៀតក៏ត្រូវខូចដូចគ្នាហើយដំណឹងនេះក៏បានលឺឡើងដល់អាដាមច័ន្ទសផលក៏បានចុះមកពិនិត្យហើយក៏បានបញ្ឈប់ការឈូសឆាយតែម្ដងប្រភពបានបន្តទៀតថាมันបានប្រមាណថ្ងៃផងស្រាប់តែអ្នកបញ្ជាគ្រឿងចាក់ទី1ដែលធ្វើឲ្យបែកបាក់ខ្លងទ្វារបន្តិចបន្តួចនោះក៏បានឈឺបាត់បង់ជីវិតតែម្ដងដោយឡែកខ្លងទ្វារដ៏ចំណាស់មួយនេះបានបន្សល់ទុកតាំងពីសម័យអាណានិគមនិយមបារាំងមកម្ល៉េះហើយកាលពីដើមទីតាំងនេះគឺជាដំណាក់របស់ព្រះមហាក្សត្រមួយអង្គហើយនៅម្ខាងថ្នល់ទល់មុខនឹងដំណាក់នេះគឺមានស្រះទឹកមួយយ៉ាងធំដែលមានឈ្មោះថាស្រះដំណាក់លួងក្រោយមកដោយសារតែមានការផ្លាស់ប្ដូរទីតាំងដំណាក់របស់ព្រះមហាក្សត្រក្រោយៗទើបទីតាំងខាងលើនេះបានកែប្រែទៅជាមន្ទីរពេទ្យពពីបាទប្រិយមិត្តទាំងអស់គ្នាបាទនេះជាបរឿងរ៉ាវបាទសង្ខេបបាទតកតងនឹងរបងនៅខាងមុខមន្ទីរពេទ្យយោធាឬក៏មន្ទីរពេទ្យពពីបាទគឺថាបងប្អូនប្រជាពលរដ្ឋទោះចិត្តទោះឆ្ងាយបាទដែលគាត់ធ្វើដំណើរកាត់ពេទ្យពពីឬក៏ពេទ្យយោធាណាបាទគឺឃើញហើយបាទគឺថាខ្លងទ្វារគេហៅថាខ្លងទ្វារដំណាក់លួងបាទខ្លងទ្វារនឹងគឺថាមានរឿងរ៉ាវដោយដែលខ្ញុំបានជម្រាបជូនអញ្ចឹងគឺថាជាទូទៅគឺប្រកាសស័ក្តិសិទ្ធិតែម្ដងបាទប្រិមិត្តនៅពេលដែលយើងធ្វើដំណើរឆ្លងកាត់ខ្លងទ្វារនឹងបាទកំភ្លេចបងប្អូនបាទយកផ្លែឈើឬក៏បាទធ្វើការបាទឬក៏យកទឹកឬក៏របស់ផ្សេងៗថ្វាយអញ្ចឹងទៅបាទយើងមានការបន់ស្រន់បាទសុំសេចក្តីសុខសេចក្តីចម្រើនក៏មានការដូចនៅអ្វីដែលយើងប៉ងប្រាថ្នាផងបានដែរបាទអរគុណណាស់ប្រិមិត្តទាំងអស់គ្នាបាទកំភ្លេច
ចជួយចុចពាក្យថាជីវ Subscribe Like និង Share បាទនៅ Channel Total HD បាទក៏ដូចជា Page Media New ផងដែរបាទសម្រាប់ពេលនេះខ្ញុំបាទសូមគោរពលាសូមអរគុណ។